េសនៅចុងក្រានោះអញយបាយទុំបាយទុំទៅចាប់សំគ្រូបន្តិចយ៉ាងបាយទុំទៅចាប់សំគ្រូបាទទៅថៃទៀតណាចុយគេស៊ីបាត់ហើយបុកមកភឹងស៊ីថៃអស់ទៀតចប់អត់ទៅស្វាចូលហើយអកកសេះនឹងអាចប្រាក់ទៅមួយអាចជួយចៅមួយទៀតឯងអង្គុយតែនិយាយចង់ខាច់ជើងមួយទៀតតែគេនិយាយស្អីអត់ជើងវិញដែរខ្ញុំខ្ញុំអាចចេញលេងអាជើងមួយខ្ញុំចេញដាក់លើព្រៃព្រៃហ្នឹងអត់ទេតាមយកស្មៀងស៊ីអើតឡាក់ទូអីចាញ់ចាញ់ស៊ីស៊ីអស់ហើយអូឡេ